ក៏លែងមានទៀតដែរឯងនេះពិតជាគួរទៅប្រាប់វិជាបំភ្លេចចំពោះឯងហើយយ៉ាងម៉េចយ៉ាងម៉េចនឹងឯងមិនអាចធ្វើបែបនេះបានទេមែនទេកុំមិនសន់ណាខ្ញុំមិនដាច់ចិត្តនោះទេខ្ញុំដឹងហើយចាំញ៉ាំខ្លាំងណាស់តាមមិនទាន់ជំហានដូចគ្នាឡាមែនតាមអីព្រះជនីមកកលុចអ្នកបង្វឹកជំរំអូសៀនដល់តអញ្ចឹងគឺខ្ញុំរហូតមកមែននេះអញ្ចឹងនោះក៏ធ្លាប់បង្រៀនខ្ញុំដែរហើយមែនហើយតាមមិនក៏ខ្ញុំចាំបានថាគឺជាលោកគ្រូម្នាក់ទៀតអញ្ចឹងមានពេលខ្លះគេតាំងតែងមានពេលខ្លះល្អចំពោះខ្ញុំណាតែខ្ញុំដឹកមិនឃើញថាគេមានរូបរាងយ៉ាងម៉េចទេពិតជាមានមនុស្សបែបនេះមែនតែពេលដែលព្រះជនីរៀនចេះហើយក៏គេចាក់ចេញទៅគេឈ្មោះអីតាំងគេមិនបានប្រាប់ទេពេលនេះនៅឯណាខានតាជាប់ប្រាជំហានដូចជាអ្នកខាងមុខខ្ញុំតាសួរយាកឆំនឹងឈីម៉ាក់ចុះព្រះជនីព្រះជនីគួរទៅទុកក្រោមមេជធំមនុស្សនឹងរឿងរ៉ាវដែលមិនសំខាន់មួយចំនួនបើមិនចាំក៏ហេតុទៅចុះអឺខ្ញុំដឹងហើយព្រះអង្គណាប់ធ្វើរួចហើយនៅតែដូចពីមុនយ៉ាងចឹងលោកមួយក្របជើងមួយក្របបានន័យថាម៉េចនៅក្នុងឆ្នាំនេះមានបញ្ហាតែមិនទីអត់ទេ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 គ្រាន់តែជាឆ្នាំលើកនេះខ្លាំងព្រះអង្គសោយហើយអាចរឹងមាំសាជាថ្មីតែតាកញ្ចាស់ដូចជាទូបង្គំគឺផឹកហើយប្រហែលជាទ្រាំមិនបានទេក្រាបទូលអញ្ចឹងមិនទៅមិនផឹកទៅទូបង្គំផឹកទូបង្គំផឹកទូបង្គំផឹកផឹកបើឆ្នាំនេះនៅតែគ្មានប្រសិទ្ធភាពទៀតយើងនឹងយកឯងទៅកំដៅស្លោជាឆ្នាំហ្នឹងព្រះអង្គទុកជីវិតផងព្រះអង្គទុកជីវិតផងការស្លោឆ្នាំមិនមែនជារឿងមួយថ្ងៃពីរទេក្រាបទូលព្រះអង្គឆាប់ចេញទៅកណ្ដាលថ្លៃពិសេសកណ្ដាលថ្លៃពិសេសកណ្ដាលថ្លៃពិសេសព្រះរាជនីនៅមានតបអីមិនចូលលោកនៅទីនេះអញ្ចឹងគឺខ្ញុំអញ្ជើញអំអ៊ីម៉ៅពិភាក្សាពីកិច្ចការធំរួមគ្នាការសម្ងាត់បែបនេះព្រះរាជនីដូចជាជឿជាក់គេងាយពេកទេដឹងសក្រៀមនៅយានឆឹងព្រះជនីបាត់បាត់ទុកខ្ញុំជាអ្នកក្រៅទេអ្នកដែលមកទីនេះសត្វតែជាគ្នាឯងអំអ៊ីជួយកងតបអាសេប្រាក់យើងដូចជាខ្លាំងអាមេរិកាព្រះជនីមានសារសង្ងាត់ពីក្រុងណានអ៊ីខុងសារផ្ញើសារមកថាគេរកឱកាសចាត់ការមិនបានទេប៉ុន្តែ10ថ្ងៃក្រោយបុយយិនធីងនឹងយកផ្លាកព្រលឹងរបស់បុយចៅដាក់ចូលក្នុងព្រះរាជភ្នំព្រោះតែរឿងនេះមិនសមហេតុផលមិនអាចផ្សព្វផ្សាយអ្វីទេនឹងដំណើរការដែលសម្ងាត់ចាំរកឱកាសប្រកាសប្រាប់មនុស្សក្នុងលោកទីខ្ញុំស្គាល់បុយយិនធីងគេកំសាកខ្លាំងមែនទែន
ការក្បត់របស់សៀនជីដែលជាមនុស្សនៅក្បែរខ្លួននេះគឺធ្វើឲ្យគេប្រុងប្រយ័ត្នពេលទីខាក្នុងដល់ក្រៅរាជវាំងគឺសុទ្ធតែកងទ័ពមើលទៅមានតែការលើកស្លាកពលឹងទេទើបជាឱកាសល្អបំផុតរបស់យើងគំនិតរបស់អ៊ំអ៊ីគឺបើមិនអាចបបែកនៅក្នុងសមរភូមិបានទេអញ្ចឹងគឺផ្សងគ្រោះថ្នាក់ធ្វើឃាតគេទៅខុងសាំងគឺជាក្របអុកមួយដែលខ្ញុំរៀបចំមកនៅក្បែរវូយិននេះតើគេអាចក្បត់នឹងពួកយើងដែរទេទោះបីជាពាក្យដែលគេនិយាយជាការប៉ិនក៏ពិបាកគ្នាថាមិនអាចត្រូវយិនធីងមើលដឹងពីចំណុចខ្សោយដែរវូយិនធីងមិនឆ្លាតយ៉ាងនេះទេគេស្រឡាញ់ពួកចៅខ្លាំងដែរនេះគិតមើលទៅបើពេលនោះគឺមិនមែនទម្លាក់កំហុសដែលសម្រាប់ពួកចៅឲ្យមកខ្ញុំទេអើយកាកាយប្រៃដេតប៊ុនចង្គៀងគោមនោះគឺมันអាចកើតមានទេព្រះជនីមើលទៅលើកស្លាកពលឹងជាការប៉ិនឲ្យទូបង្គំនាំមនុស្សចូលក្រុងដានអ៊ីនធ្វើឃាតគេទៅចាំប៉ិនជាចង់គិតម្ដងទៀតមែនព្រះជនីរឿងនេះចាំនិយាយគ្នានៅពេលក្រោយទៀតបន្តោងយក់នេះដូចជាប្រហែលប្រហែលដូចជាធ្លាប់ឃើញនៅឯណាខ្ញុំបានផ្លេចអ្នកណាទៅមិនក៏មានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់អញ្ចឹងពិបាកដែរយ៉ាងណាបាក់ឯងរួមដំណើរជាមួយបងបានខ្ញុំនឹងយល់ថាมันពិបាកអីតិចនោះទេThank you.
ាងដឹងខ្លួនហើយគឺលោកជាអ្នកជួយខ្ញុំហ៎នេះមិនអីទេខ្ញុំមិនអីទេគួយចុះទេនាងត្រូវពើស្មៅឈីនីងខ្ញុំបានជួយស្មាតមករបស់នាងរួចហើយផឹកថ្នាំមួយចានគួរទៅបានទូស្រាឡើងវិញសំសួរថាលោកជាអ្នកណាតើកសិករព្រៃភ្នំតែម្រាមដៃលោកវិញហើយសល់សាឡុនល្អណាស់មិនដូចជាមនុស្សដែលធ្វើការក្នុងស្រែចម្ការទេអញ្ចឹងនឹងយល់ថាខ្ញុំជាណាតេញឃើញក្នុងតែលោកមានសភាពច្រានយ៉ាងនេះនោះគួរតែជាគ្រូបង្រៀនម្នាក់ខ្ញុំនិយាយត្រូវទេពីមុនធ្លាប់ធ្វើជាគ្រូបង្រៀនខ្ញុំអាចសួរលោកថាហេតុអីក៏បែរបាំងមកបានទេរੂរៀងខ្ញុំអក្រក់មើលខ្ញុំនិយាយទេខ្ញុំក៏និយាយថាខ្ញុំអាចមើលមុខរបស់លោកបន្តិចបានទេឆ្នាំនាងបានផឹករួយហើយគួរតែគ្មានអ្វីធ្ងន់ធ្ងរទេនាងអាចត្រឡប់ទៅវិញឡោតាលោកអាចគ្រាខ្ញុំបន្តិចបានទេ